ះស្វាគមន៍កាន់ Channel KH Money Online អូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីមួយទៀតដែលចង់ចែករំលែកពួកបងប្អូនទាំងអស់គ្នារកលុយ free ជាមួយ website ហ្នឹងអូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីគឺ website គឺដូចជា website ដែលល្បីដែរគឺយើងត្រូវការទីបាក់សៃទាំងអស់នេះដើម្បីរកលុយ free ជាមួយ website ហ្នឹងអូខេហ្នឹងហើយព្រោះឯងមានអូខេច្រើនដាច់ដកលុយបានចេញពី website ហ្នឹងច្រើនមែនតើអូខេហ្នឹងហើយ website ហ្នឹងគឺ website យូរដែរព្រោះយើងទំឃើញដែរអញ្ចឹងណាអូខេហ្នឹងហើយជាមួយការចុះឈ្មោះជាមួយ website ហ្នឹងគឺស្រួលទេហើយនឹងការចុះឈ្មោះត្បូងគេ free ចំនួន3000 server សម្រាប់ឲ្យយើងរកលុយ free ជាមួយ website ហ្នឹងអូខេfree ហ្នឹងដើម្បីយើងយកលុយហ្នឹងទៅទីបាក់សៃទាំងអស់នេះដើម្បីចំណេញលុយពី website ហ្នឹងអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរពុកម៉ែបងប្អូនអ្នកសូមចុចតាម link របស់ខ្ញុំមកខ្ញុំដាក់ហ្នឹងអូខេនៅខាងក្រោម description របស់ខ្ញុំអាចចុចបានហ្នឹងហើយទៅពេលដំបូងពុកម៉ែបងប្អូនអ្នកចុចតាម link របស់ខ្ញុំច្បាស់ជាមកទម្រង់បែបនេះហើយអូខេហ្នឹងហើយនឹងនៅពេលដែលមកទម្រង់បែបនេះពុកម៉ែបងប្អូនអ្នកសូមចុចពីខាងក្រោមនេះដើម្បីលុតទម្រង់នៃការចុះឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយនៃការចុះឈ្មោះជាមួយ website ហ្នឹងគឺអត់បាក់ទេគឺតង្វងពុកម៉ែបងប្អូនអ្នកសូមដាក់ឈ្មោះពុកម៉ែបងប្អូនអ្នកមកហើយទី2គឺ Gmail មកទី3គឺ password ទី4ក៏ password ដែរ password ដូចនឹងទី3ទី3 why password មិនទី4 why ដូចគ្នាបានន័យថា password ទី4នឹងបញ្ជាក់ password ទី3អូខេហើយសូមគ្រឹះនៅកន្លែងខាងនេះមួយមកហើយបំពេញកັບឆោគេលេខ6ខ្ទង់នេះយកដាក់កន្លោនេះមកអូខេហ្នឹងហើយហើយចុចពីខាងក្រោមនេះមកជាការស្រាវជ្រាវជាមួយការចុះឈ្មោះជាមួយ website នឹងអូខេហ្នឹងហើយតើឥឡូវយើងចូលទៅកាន់ website របស់គ្នាជាមួយនឹងការចុះឈ្មោះហើយអូខេអញ្ចឹងពួកបងប្អូនអ្នកខ្ញុំតម្រូវយក Gmail ដែលពួកបងប្អូនអ្នកខ្ញុំដែលដាក់នៅក្នុងការចុះឈ្មោះមិញណាអូខេអាចយកដាក់នឹងកន្លែងនេះដូចខ្ញុំអញ្ចឹងមកហើយបំពេញនេះលេខគេមិនខ្ទង់ទៀតមកអូខេ14 28នោះមកគឺវាដល់រហូតលេខហ្នឹងអូខេនៃការចូលនៅក្នុង website ហ្នឹងអញ្ចឹងសូមចុចកន្លែងខាងនេះម្ដងមកដើម្បីចូលទៅក្នុង website របស់អ្នកនេះអូខេនេះវាចង់ជាងការបើសិនជាមានអញ្ចឹងពួកម៉ែបងប្អូនអ្នកនេះអាចចេញដល់ទីបានជាងការបាក់ដែរលេខនឹងវាដាក់ប្រឡំយើងអញ្ចឹងយើងបាក់ដែរពួកម៉ែបងប្អូនអ្នកនេះអូខេហ្នឹងហើយតើឥឡូវចូលក្នុង website ម្ដងទៀតអូខេឥឡូវខ្ញុំចូលបានហើយជាមួយ website ហ្នឹងគឺវាមានតម្រងចាស់គឺ website ថ្មីទេគឺមាន website ចាស់ទេអូខេហ្នឹងហើយតើឥឡូវនៃការចុះឈ្មោះមួយឯងបានរាចឥឡូវយើងទៅទិញយើងសុំចុចកន្លែងហាងហ្នឹងមកដើម្បីទៅទិញបាក់សៃនឹងបងប្អូនអូខេហ្នឹងហើយនៅពេលដែលពួកម៉ែបងប្អូនបងប្អូនចុះឈ្មោះជាមួយនឹង website ហ្នឹងគឺតម្រងគឺគេ free ចំនួនបាក់សៃកន្លោនទី1នេះគឺ2អូខេសម្រាប់ឲ្យពួកម៉ែបងប្អូនបងប្អូនរកលុយអូខេបើសិនជាពួកម៉ែបងប្អូនបងប្អូនមានចំនួន3000នេះពួកម៉ែបងប្អូនបងប្អូនអាចធ្វើការទិញ
ចំនួនបាក់សៃនឹងមួយទៀតបានអូខេឥឡូវសូមចុចទិញទៅអូខេឥឡូវខ្ញុំមាន3ហើយអូខេហ្នឹងហើយគឺជាមួយការទិញឥឡូវខ្ញុំបានអស់លុយហើយហ្នឹងហើយជាមួយការទិញហើយជាមួយការប្រមូលផលចុចនៅខាងក្រោមហាងនឹងទៅគឺយើងអាចប្រមូលផលជាមួយបាក់សៃនឹងបានហើយអូខេហ្នឹងហើយនឹងការប្រមូលផលជាមួយវាគឺសូមចុចកន្លងនេះទៅវារត់មកចូលកន្លងខាងក្រោមហើយហ្នឹងហើយនៅពេលចូលកន្លងខាងក្រោមយើងយកទៅលក់នៅហាងទី3ចឹងយកទៅលក់ច្បាស់ជាលុយមកដល់តម្រងនេះពុកម៉ែបងប្អូនទាំងអស់គ្នាចុចកន្លងខាងក្រោមគេអស់ទៅច្បាស់ជាលក់ឲ្យលុយយើងរត់ចូលកន្លងកន្លែងនេះហើយអូខេហ្នឹងហើយងាយស្រួលទេជាមួយការរកលុយជាមួយ website ហ្នឹងហើយជាមួយការរកលុយ free ក៏ខ្ញុំទំចាស់ឈ្មោះមួយដែរខ្ញុំអត់ទាន់ដឹងទេអូខេឥឡូវពុកម៉ែបងប្អូនទាំងគ្នាអាចចុចនឹងកន្លងនេះបានកន្លងទី1នេះអូខេហើយសាច់ចុចមើលតើទូបានលុយអត់អូខេយើងទូបានលុយមែនដូចដែលយើងទុកសម្រាប់ទីនេះឥឡូវយើងឡើង52ហើយឥឡូវសូមចុចកន្លងទី2ដើម្បីរកលុយ free ជាមួយ website នៅអូខេឥឡូវទៀតហើយកន្លងទី2ហ្នឹងឥឡូវយើងសូមចុចនឹងកន្លងនេះទៀតទៅហ្នឹងហើយអូខេឥឡូវយើងបាន7នេះឈ្មោះខ្ញុំឥឡូវបាន59ហើយឥឡូវយើងទៅរកនៅក្នុងកន្លងនេះទៀតអមរកលុយ free ជាមួយ website ណាអូខេហ្នឹងហើយអូខេយើងមានប្រហែលជាមាន12កន្លោហ្នឹងឯងដែលអាចរកលុយបានអូខេហ្នឹងហើយកន្លោឡាយទី5នេះគឺកន្លោសម្រាប់ដាក់លុយដើម្បីទិញសัตว์នេះឲ្យដល់រលុយ free ជាមួយនឹង website នឹងអូខេគឺចំនួនដកអូខេបានច្រើនច្រើនមែនតើជាមួយដែលអ្នកគេដកហើយចេញពី website នឹងអូខេហ្នឹងហើយជាមួយការរកលុយជាមួយ website នឹងគឺមានតែប៉ុណ្្នឹងទេអូខេហ្នឹងហើយបើសិនជាពួកបងប្អូនទាំងគ្នាមិនតន់យល់ឡើយណាអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានហ្នឹងហើយ complete ជួយ like ហើយនឹង subscribe នៅក្នុង channel ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូដែលថ្មីៗពី channel របស់ខ្ញុំអូខេហើយជួបគ្នានៅវីដេអូក្រោយ